អាត្មាទៅហូរហងបនហូរហងបនអែបឡានឈប់សពគ្រាន់តែឃើញអាត្មាចុះមកដូង3 4អ្នករៀងអាងឹតអាងឹតឈឹងដោយដើមថ្នោតចឹងខ្ញុំសបងសូវជ្រះណាម្លោះស៊ូណាស់ឯងលោកចន្ទថាថានឹងហើយអឺមកមើលសម្ដាលឃើញឬតែសំឡេងណាខ្ញុំហឹមឥឡូវនេះដោយអាត្មាភាពបញ្ញត្តិព្រោះសន្យាគ្នាថាទេម៉ោង3ឥឡូវម៉ោង 3:50 នាទីបានទេព្រោះថ្ងៃនេះនៅពីរោងទៀតពីរោងទៀតហ្នឹងនៅស្រុកអង្គរជ័យមរោងស្រុកកេរីវងខេត្តតាកែវមរោងអញ្ចឹងវាឆ្ងាយគ្នាឲ្យស្អែកនេះមកទេសនានៅអស់ស្អែកទេសនានៅកោះធំខណ្ឌស្អែកទេសនានៅបឹងកក់ញាតិញោមណានៅក្បែរនេះអីអញ្ចឹងទៅបឹងកក់ណាញោមបនគេធំហ៎គេមិនប្រាប់អីមុខឲ្យក្រាស់ខ្មឹកឲ្យទៅតិចទៅខ្ញុំគិតថាឯងក្លៀនបនគេឥឡូវអញ្ចឹងមែនទេញាតិញោមអ្នកប្រៃតតេនអ្នកប្រៃតតេននេះឮតែឈ្មោះមិនដែលបានមកទេញោមអើយដល់ឡមកស្អាតស្អាតអ៊ំម៉ែនំនេះខ្ញុំពីមុខគ្មានយពៈអង្ការអីម្រៀលមុខតែយពៈរាប់ម៉ឺនដុល្លារមកហើយសតនៈបនអ្នកទៀនណាញោមប្រៃតតេនព្រោះអាត្មាល្បីព្រះអង្គគ្រូតាមួយអង្គលោកអង្គគ្រូតាសំអាងណាដែលលោកល្បីជើងចាស់អាត្មាកើតមិនតាន់ទេការលោកបុះនោះបានធ្លាប់មើលតាម YouTube មើលតាមអីនឹងឃើញចឹងដែរហើយឡូវនេះបានធ្វើបន់ជូនលោកឪពុកនៅបុនថាណាលោកឪពុកនៅណាអនៅទទួលភ្ញៀវនោះហើយចុះអ្នកម្ដាយជួយកំយីនេះណានេះអូក្មេងដែរនឹងអីសក់នេះលាបថ្នាំស្អាតទៀតណាឥឡូវនេះបានកូនចៅធ្វើបន់ឲ្យអញ្ចឹងសบายចិត្តទេញាតិញោមសบายទេណានេះញោមប្រុសនឹងញោមជាឪពុកមានអីសក់ស័កសំគ្នាអូមើលទៅចណាស់គ្នាហើយនេះឲ្យចុះផ្ទះនេះផ្ទះណាគេចុះផ្ទះកូនឲ្យចុះផ្ទះតាយាយអូនៅសៀមរាបនោះអូអស់តោះហើយណាបើសាធុសត្តកូនអ្នកមានចិត្តបន់ណាញោមអ្នកកូនម៉ាក់ហ្នឹងបើអាចបកើតឲ្យបានម្នាក់20ឬទៅពិសេសកូនដែលចេះដឹងគុណម៉ែដឹងគុណឪអញ្ចឹងណាបកើតឲ្យបានច្រើនគឺល្អហើយបើថាកូនណាកើតមកឲ្យនាំឲ្យចង្រៃម៉ែឪមិនបាច់បកើតក៏បានដែរអាហ្នឹងព្រោះវាគ្មានប្រយោជន៍អីសម្រាប់ម៉ែឪសោះតែមិនដែលផ្ដល់សេចក្តីសុខចម្រើនជូនម៉ែជូនឪអាហ្នឹងគួរកុំបកើតល្អជាងអាហ្នឹងរឿងកូនណាញាតិញោមកូនយើងគ្រប់គ្នាវាកម្រមានកូនណាប្រកបដោយកន្លងធัวកម្រមានណាហ្នឹងឯមនុស្សច្រើនណាញោមចង់អាយ៉ាស់ផ្ទះខ្វោកហ្នឹងមិនធម្មតាទេផ្ទះថ្មប៉ុណ្្នឹងឲ្យនៅមនុស្សច្រើនទៀតឲ្យនៅក្រៅនៅអីទៀតស្ដាប់ធัวសិនហ្នឹងអានេះទេកលាស់ម៉ោងទេមិនយូរទេអូបញ្ញាំឲ្យភៀវហូបព្រោះលោកក៏ហើយដែរឃើញណាព្រោះមេឃមិញភ្លៀងមកនេះនាំឲ្យខាតពេលខាតពលាដែរណាញោមប៉ុនបានអញ្ចឹងតែជាក់តែជុំបនគេហៅថាបនតែជាក់តែជុំបនហ្នឹង
នឹងបើបនអត់ភ្លៀងក៏ហៅថាបនក្តៅក៏ហាយអ្ហ្មិចបានក្តៅក៏ហាយព្រោះវាក្តៅខ្លាំងពេកបែកញើសវាក៏ហាយហើយវាក្តៅម្យ៉ាងទៀតក្តៅត្រង់ថាបនឯងវាគួសមដែរហើយមិនសមណាអ្នកចូលបនតិចតិចឲ្យវិចទៅច្រើនអាហ្នឹងបនក្តៅក៏ហាយបណ្ដុំនេះមិនចេះវិញមិនចេះខ្ចប់អីទេអ្នកនេះត្រមត្រូវមកមើលញោមហើយមើលមុខអ្នកត្រមត្រូវអើយត្រមត្រូវទាំងអស់គ្នាញោមណាបើសិនអ្នកបនអ្នកទៀនអញ្ចឹងយើងថាតជាតជុំទៅវាល្អទាំងអស់គ្នាទាំងភ្ញៀវចូលរួមអីក៏អញ្ចឹងដែរមកត្រូវនិយាយថាអ្នកបនណាបនរបស់លោកតានិលប៊ុនថានិងលោកយាយឈួយកំយីនេះតជាតជុំណាគ្នាបនផ្សេងតទីមិនអញ្ចឹងដល់បននេះមិនក៏តជាតជុំមកម៉េះថាមកពីម្ចាស់បននឹងបរិសុទ្ធទេណាចិត្តស្អាតទោះបីអាណាលួចសាច់ក៏មិនខឹងដែរចឹងមែនទេម្ចាស់បនណាវិញមុខអ្នកអត់ខឹងខ្ញុំម្ចាស់បននេះមិនអីទេខ្ញុំសំលេងទេទៅអាត្មាឲ្យផ្អែមកលួយស្មើនឹង18មកសំលេងទន់ភ្លន់ណាខ្ញុំចឹងប្រពន្ធគេហៅអញ្ចឹងប្រពន្ធគាត់ប្រពន្ធណាចេះនិយាយពាក្យសម្ដីផ្អែមល្ហែមចឹងអូមិនបាច់និយាយបើថាម៉ែក្មេងអ៊ូក្មេងតបាយអំបិលក៏ឆ្ងាញ់ដែរហើយបើថាសំលេងដូចឡុងចាន់ថានេះសំឡងឲ្យវាឋានសួគ៌កលេបចូលដែរញោមព្រោះវាប្រៃពេកចឹងមែននេះយាយយាយខ្ញុំមកយាយនោះដាំទីញោមមើលអូមិនដែលឃើញឡុងចាន់ថាណាចង់មើលយូរហើយមិនដែលឃើញណាដូចណាចឹងខ្ញុំចង់តែឃើញឡុងចាន់ថាហ្នឹងទៅទេនៅកពតក៏អញ្ចឹងទៅករីវងថ្ងៃហ្នឹងក៏មិនហឹងដែរមនុស្សហ្នឹងហើយតាមដឹងម្ដុំហ្នឹងទៅម្ដងដូចទឹកបាក់ទនុបតរោមស្ដាប់ឡុងចាន់ថាមាន16 17មានអា7 8ឆ្នាំក៏មានក្មេងណាប្រហែលជាគេស្ដាប់បានគេទៅហ្នឹងបើសិនតែស្ដាប់មិនបានគេមិនទៅទេហ្នឹងប្រហែលជាអញ្ចឹងបើតាមអាត្មាគិតអញ្ចឹងបងនេះគឺតិចតជុំទាំងអស់គ្នាទាំងភ្ញៀវចិត្តឆ្ងាយអីមកថាតិចតជុំដើម្បីឲ្យកម្មវិធីបននឹងវាសុខសบายទាំងផ្លូវចិត្តរបស់ម្ចាស់បនដែរណាឥឡូវបើសិនជាយើងអ្នកមកបនអ្នកមកចូលបនយើងនិយាយចេះនេះបននេះចង្រៃហ្មងវិញភ្លៀងអីភ្លៀងអ្នកមកចូលក្រោយទៅអ៊ូចង្រៃចឹងមែនហ្នឹងហ៎ភ្លៀងមកមកហើយដល់ម្ចាស់បនគ្នាលឺលេងអន់ចិត្តស្ដោកមកធ្វើមុខអីអូចអីអូចក្តៅក៏ហើយជេរទៀតណាចឹងបានថាពិបាកដែរណាខ្ញុំចឹងយើងនិយាយឲ្យវាល្អទាំងអស់គ្នាដាក់មិនចុះណាឲ្យវាល្អទាំងអស់គ្នាទៅថាបន់នេះតិចតជុំដើម្បីកុំឲ្យខូចកម្មវិធីបន់ដឹងទេញាតិញោមអ្នកមកចូលរួមក៏ដូចគ្នាដែរបើចង់ក្តៅក៏ហាយអីនិយាយស្ងាត់ស្ងាត់ធ្វើមត់អេកអូយអូជាងខ្យល់អញ្ចឹងទៅកុំមករបៀបមុខគេក្តៅហ្មងអញអាបន់ហ្នឹងផាត់ម៉ាក់ប្រយាយមកស្អាតចង់ងប់ត្រូវភ្លៀងហូរអស់លីងអត់កើតទេញោមយើងនិយាយថាតិចតជុំមកណាបើយើងនិយាយម្នាក់បននឹងចង្រៃហ្មងអុយភ្លៀងអីភ្លៀងអូដល់យាយនោះអ៊ូចង់មែនអុយចង្រៃចង់មែនហ្នឹងអើយមកអាហ្នឹងខាទាំងអស់ណាលឺដល់ម្ចាស់បនគ្នានេះអន់ចិត្តស្ដោកអញ្ចឹងយាយនិយាយថាតិចតជុំទាំងអស់គ្នាយល់ទេម្ចាស់បននេះក៏តិចតជុំទាំងយាយទាំងតាមកក៏តិចតជុំប៉ុន្តែអ្នកមិនបានវិញហ្នឹងសង្ស័យក្តៅក្រហាយហ្មងញោមស្រួលទាំងជាតជុំស្អីទៅចូលមើលមិនបានវិញហងពិបាកដែរកន្លែងហ្នឹងចាំបាទអាត្មាថាឲ្យញាតិញោមនឹងប្រយ័ត្នសម្ដីប្រយ័ត្នមាត់ទៅបន់ទៅទានអីហ្នឹងគឺត្រូវប្រយ័ត្នបន្តិចរឿងមាត់ហ្នឹងនិយាយយ៉ាងណាឲ្យគេរីករាយចិត្តយើងកុំនិយាយឲ្យគេល្អកកចិត្តតើល្អកកចិត្តហ្នឹងម្ចាស់បន់ក៏គ្នាអន់ចិត្តដែរឥឡូវអាត្មានិយាយនិទានរឿងខ្លីមួយញោមស្ដាប់និយាយអារឿងដែលគេចេះប្រយ័ត្នមាត់
គេចេះប្រយ័ត្នមាត់អត់ខូចការណាញោមយល់ណាបើយើងមិនចេះប្រយ័ត្នមាត់អានឹងខូចហើយរឿងរ៉ាវនោះគឺត្រូវខូចបនក៏ត្រូវតែល្អកកបនវាត្រូវបានច្រើនវាមិនច្រើនវាទៅជាតិចដោយសារតែពាក្យសម្ដីនិយាយតគ្នាមិនសមគ្នាហើយដល់យើងចេះនិយាយល្អទាំងអស់គ្នាទាំងម្ចាស់បនក៏សบายចិត្តទាំងអ្នកចូលរួមទាំងអស់សบายចិត្តដូចគ្នាតួយ៉ាងដូចជារឿងលខោនមួយរឿងលខោនហ្នឹងវាមានយៈដល់ពេលយៈវាហោះគេដាក់ខ្សែរត់កប់មេដំបូលប៉ុន្តែអាអ្នកចងចង្រៃស្អីសងសាយវាសង្វឹងជ្រុលក៏មិនដឹងវាចងវាមិនជាប់ហើយធម្មតាតោះគេបាញ់ផ្សែងគេបាញ់ផ្សែងណាដល់គេបាញ់ផ្សែងដល់ម៉ោងយោដល់យោហោះហោះវាធូរខ្សែនោះធ្លាក់មកឌូសសាបយៈគេចេះស្រែកគេថាអូយយអាកាសធាតុលើមេឃអាប់អ៊ូមកណាស់ធ្វើឲ្យយោអញហោះមិនកើតធ្លាក់មកដីទល់អបានណាប៉ិនមិនអីទេចាំចាំមើលចឹងយោហោះម្ដងទៀតណែរត់ចូលក្នុងក៏ដល់ជ័យអាក់បាញ់ណាចងជាប់មិញចាញ់ណាដាច់អុកអ៊ូអញងាប់ទល់ប្រអកមិញអាណាគេចងគាត់អត់ជេរទេនៅក្នុងរោងមិញហ៎បើទៅជេរជេរក្នុងទៅជេរក្នុងហ៎ហើយចាំបើសិនជាយៈហ្នឹងអាទូយៈហ្នឹងវាអត់ចេះនិយាយគាត់ទៅធ្លាក់ឌូមកវាលេងបណ្ដោយចាររបរកាច់ណាដល់ម៉ោងអញហោះលេងទូហើយចោមចោមអញធ្លាក់បកាច់មួយមួយចង់អត់ចង់រស់ហើយមិនផ្អើលអ្នកមើលមែនទេអូចេះឆ្លាតខ្លះផងកុំចាំដល់លងចាន់ថាប្រាប់មកពេកចឹងមែនទេញាតញោមព្រៃតាតេនអ្នកព្រៃតាតេនសិនអ្នកធូអ្នកធាទាំងអស់មើលមុខសិនអ្នកបំណេះមុខអ្នកបំសនុកមើលដូចញោមអ្នកមន់អាត្មានេះវិញសនុកមើលមកមកភ្នែកខ្មៅកដាលសខាងខាងនេះសិនអ្នកបំមកញោមហើយបើថាអ្នកស្ទើបំវិញមកថាក្រហមក្រហមអាងឹតឈឹងទាំងអស់ហ្នឹងមិនបាច់និយាយទេញោមថ្វាយអង្គមលោកមកផ្លេត20ដងអីវិញនោះហើយតែមកផ្លេក20ដងហើយយើមើលទឹកមាត់ធ្លាក់មកបាច់ញាក់អីទេខ្ញុំមានបនខ្មោចមួយមិនថ្មទៅទេសនាថ្វាយអង្គមថ្វាយទៅអាថ្មភ័យខ្លួនឯងបើចុះពីម៉ូតូថ្វាយអង្គមរៀបទេថ្វាយអង្គមទេបានតែកដាលថ្វាយអង្គមព្រោះអាទេវិញព្រោះប៉ុន្តែមុខដល់អាណាផ្ទះ7កភ្លៀងខ្ញុំមកហើយទឹកមាត់ហូរមករហូតហើយដល់ឡពេលលោកចុះបានព្រោះខ្ញុំគុណតាមថ្វាយអង្គមទៀតណាអីអង្គុយខ្នែបនៅដីដល់អាចារ្យតគុណកុំប្រកាន់ចាស់បនរវងសាសោមដល់ប៉ុន្មានលីត្រនេះពិបាកអញ្ចឹងដែរញោមបនកលែងខ្លះច្បោកច្បល់ឡះអញ្ចឹងបាទអាត្មាថាបំណាច់តែយើងធ្វើបនធ្វើឲ្យវាស្អាតបនឲ្យចំបនឡើងផ្ទះឲ្យចំឡើងផ្ទះប្រកក់កូនឲ្យដឹងប្រកក់កូនកាឲ្យដឹងកាកុំមករបៀបយូរយូរមួយឆ្នាំធ្វើបនម្ដងលេងបំដាក់មកសតអាបេសេសតស្អីណាសតអានឈើបើជ្រុលឡាចឹងឲ្យភ្ញៀវមួយមកឲ្យលោកមួយដែរទៅអូយស្មើភ្ញៀវដែរកុំមករបៀបងាប់ដាក់តែមួយឥឡូវទេហូរឡើងជាប់មិនឃើញឥឡូវចឹងចោះឲ្យសំមុខយាយព្រៃតាតេនហ្នឹងញ៉ាំនំមុខអ្នកព្រៃតាតេនណាលឺម្ចាស់បនថាចង់ឃើញមុខឡុងយន្តាមកមកលោកអើយលោកហ្នឹងបើកស្ដាប់រាល់ថ្ងៃតាមប៉ុស្តិ៍វិទ្យុស្ដាប់តាមប៉ុស្តិ៍ហើយស្ដាប់តាមពេកអាត្មាបន្តផ្ទាល់នេះមើលទៅញាតញោមធัวថ្មីថ្មីនៅនឹងហើយក៏សូមថ្លែងអំណរគុណដល់ញោមណាញោមទិញប្រដាប់ថតនេះអរគុណញោមដែលនៅសហរដ្ឋអាមេរិកឡតរដ្ឋកាលីហ្វ័រញ៉ានោះគាត់ប្រគេន150ដុល្លារតែលំតាន់បានបើកទេលុយនឹងប៉ិនទិញហើយអានេះបាត់ថ្ងៃមុនទៅទេក្រេ7បាត់អានេះហើយធัวទេសនានៅនឹង30 40រោងមានបានយកដាក់ប៉ុស្តិ៍ហើយណា
តើទេខាតកដាលឹងមកកណូព្រៃតមៈទេនៅវិហារសួយវិញនៅក្នុងនឹងទាំងអស់ឲ្យបាត់អស់លីងហើយបើសិនជារើសបានគូណាតចាក់ទៅលឺសំឡេងឡងចន្ទថាគូទៅហៅឲ្យវិញអូអាហ្នឹងវាមិនស្ដាយទេតែស្ដាយធัวណាតែខំទេតាំងចូលឆ្នាំមិនតាន់បានយកដាក់ប៉ុះណាអត់ឥឡូវបាត់ឈឹងអញ្ចឹងទៅឥឡូវទិញអានេះថ្មីហើយអរគុណឯចំពោះញោមដែលមានសន្តានចិត្តល្អសប្បុរសចឹងបានថាសម្ដែងធម៌ទេសនាឡាយតាមភេកចឹងមិនមែនអត្តប្រយោជន៍ទេញាតញោមយើងស្រុកខ្មែរស្ដាប់តាមប៉ុស្តិ៍រដ្ឋយោចឹងទៅញាតញោមនៅក្រៅប្រទេសក៏ស្ដាប់តាមភេកចឹងទៅហើយអ្នកជេរបចោអាត្មាក៏បជេរតាមភេកដែរជេរនោះជេរមកមហឹងឥឡូវគេសួរថាមកហ្នឹងមកទេសនាឬក៏មកកំ្លែងអាត្មាថាមកទាំងអស់អាអូនប្រាប់វាអញ្ចឹងឲ្យសំមុខព្រោះហ្នឹងនិយាយល្អមួយវាមិនបានទេជេរលោកជេរគ្មានដឹងខ្យល់អីសោះឥឡូវថ្មីនេះព្រះអង្គគ្រូជួនកកដាលោកលោករដ្ឋយន្តដើម្បីស្អីជួយកសាងសាលាបឋមព្រោះញាតញោមជួយច្រើនហើយ100,000ជាងហើយប៉ុន្តែដល់អញ្ចឹងទៅលោកពិបាកប្រកុសប្រកាសទៀតណាហើយខ្មាស់ញាតញោមអញ្ចឹងលោកក៏សម្រាប់ចិត្តថាលោករត់យន្តលោកទៅលក់ទៅព្រោះលោកមិនសូវបានប្រទេសណាផងព្រោះលោកអាពាតនោះដល់អញ្ចឹងទៅមានជនខលខូចមួយចំនួនហ្នឹងគេយកអាចំណុចហ្នឹងទៅឯណាខុសស្នាញ៉េចេះចោចេះចោប្រកាច់ប្រខូចលោកសពគ្រប់បែបយ៉ាងទាំងអស់ប្រខូចត្រឹមឡុងចន្ទថាមួយបានអើយទៅប្រខូចអីដល់លោកអ្នកល្អល្អលោកអ្នកនិយាយផ្អែមផ្អែមនោះអូលោកដតីក្រៅពីឡុងចន្ទថាសិផ្អែមនឹងអស់បើឡុងចន្ទថាតទេសទេសនាអាណាជេម៉ែជេវិញហើយអត់មានទុបឯណាដល់ស្អែកទេកុំអញឯវិញនោះកុំចេះហ៊ានអញ្ចឹងបានថាលេងមួយឡុងចន្ទថាទៅបានហើយកុំទៅលេងអីមួយលោកអ្នកធំអីព្រោះអីលោកជាបុគ្គលម្នាក់ដែលគួរឲ្យគោរពដែរនិយាយទៅគុណធម៌លោកល្អដែរសម្ដីសម្ដៅលោកមិនសូវច្រឡំដូចឡុងចន្ទថាទេអញ្ចឹងទៅលោកគិតគូកសាងវត្តតពាំងខ្នាកំណើតរបស់លោកសាលារៀនឲ្យសិស្សហ្នឹងណាពីខ្នងពីអគារហ្នឹងហើយនឹងវត្តប្រាសាទនាងខ្មៅអីក៏អញ្ចឹងហើយមិនសមណាទៅដើរធ្វើអញ្ចឹងទៅប្រកាច់ប្រខូចលោកអីអញ្ចឹងនឹងឡុងចន្ទថានេះគេប្រកាច់ប្រខូចដល់ហើយឥឡូវគេដាក់ថាឡុងចន្ទថាបែកស្លុយគេបង្កើត Facebook គេដាក់ឡុងចន្ទថាបែកស្លុយដល់បាញ់វាពី3ក្រេទៅវាដាក់មួយទៀតដាក់ថាម៉ែចុងឡុងចន្ទថានេះវាច្បាស់អញ្ចឹងទៀតជួបមុខបុកឲ្យងាប់មកបើកឡានបុកឲ្យងាប់មកឲ្យរស់ហើយបងលួយឲ្យអំពាន់ចោលមកអាមនុស្សអញ្ចឹងទុកឲ្យចង្រៃគេចង្រៃឯងអញ្ចឹងមែនទេញោមយើចេះថាដើរកាត់កែបណ្ណាងាប់មួយហ្នឹងប៉ិននិយាយឌឺវាអញ្ចឹងណាព្រោះឡុងចន្ទថាហ្នឹងឌឺឆ្ងាញ់ហ្នឹងឯងព្រោះវាជ្រុលពេកញោមពីមុនវាបកកើតឈ្មោះឡុងចន្ទថាដោយអាត្មាញាតញោមខ្លះគាត់ច្រឡំគាត់ថាជុំអីឡុងចន្ទថាហ្នឹងលេងនយោបាយមកហ៎ប្រហោះសុខដល់នយោបាយទាំងអស់ហើយអាត្មាហ្នឹងកុំអោយដឹងខ្យល់អីបន្តិចដល់ទៅពេលយើងទេសនាសម្ដាយរៀបរាប់ចឹងទៅញាតញោមគាត់ដឹងដល់គាត់ដឹងឥឡូវគេដូរអាអង់គ្លេសចោលគេដាក់ភាសាខ្មែរគេដាក់ថាឡុងចន្ទថាបែកស្លុយនេះបាទត្រឹមបែកចានបែកច្រមុះអីមិនថាបើទៅជាស្លុយទៀតនេះហើយនិយាយចឹងអីវ៉ាន់ណាតែញ៉ាទៅជ្រុលពេកណាយអាត្មាកដៅលកជាដែរថាឡុងចន្ទថាបែកស្លុយបែកម៉ែវាស្អីស្ងល់ដែរអានេះបានហៅទៅភ្នំបរិយហៅវៃមួយស្មើហ្នឹងអាត្មាចឹងអត់ជួយចាប់ទេញោមនឹងជ្រុលពេកឥឡូវមកស្អីអាណា
បុគ្គលមួយចំនួនហ្នឹងវាលេងយ៉ាងណាទៅប្រកាច់ប្រខូចលោកអីចឹងយើងនិយាយចឹងវាមិនត្រឹមត្រូវទេហើយឈប់ធ្វើអាអំពើថោកទាបចឹងហើយបើថាចំណែនលោកទេទៅលេងប្រព័ន្ធទៅបួសរោបើថាបួសលោករស់ស៊ីមានគេថាណាបួសលោកមានណាមានដល់ឡានមានដល់ស្អីណីណាមខ្វះដោសេរីអើដោទៅលោកណាដោនោះដោយឡុងចាន់ថាវណាណាគេដោឲ្យមនុស្សមុំបានឡានជិះប៉ុណ្ណឹងចង់ងប់ចង់រស់ជិះម៉ូតូទេសនា3 4ខែត្រូវភ្លៀងត្រូវខ្យល់ត្រូវដីហុយចិត្តងប់ចិត្តនោះគ្មានញោមណាគិតគូអីមកបន្តិចផងកុំអាលបៀបមានញោមឯងឧត្តមណាទិញឲ្យឡុងចាន់ថាមើលមើលគ្មានទេមកពីឡុងចាន់ថាមិនសូវចេះផ្អែមអញ្ចឹងបានថាអត់មានសោះហើយកំឡាំងញើសឈាមសពសាតហើយដែរគេចំណែនលោកទៅជុំបួសលោករោស៊ីមានអើរោស៊ីមានលែងប្រពន្ធទៅបួសលោកហ្នឹងទៅទៅងប់បងប្អូនគ្នាហ្នឹងវត្តអាត្មាហ្នឹងមានស្អីមានថ្មភ្នំហ្នឹងថ្ងៃសិលគ្មានអ្នកទៅហ្នឹងបំបានបំបានឆានហ្នឹងដាំទាំងព្រឹកទាំងថ្ងៃត្រង់ព្រឹកថ្ងៃត្រង់ខែទឹកឡើងលិចទឹកចង់អត់គ្មានអីឆានហ្នឹងស្អីណែណាចំណែនលោកគ្មានដឹងស្អីស្អប់ដែរអាចឹងចឹងអាត្មាមិនចូលចិត្តទេមែនទេវត្តភ្នំបរិយវត្តភ្នំបរិយហ្នឹងខែវស្សាទឹកពតជុំវិញដូចកោះចឹងហើយបនទៀនសូវមានទៀតយូយូខ្មៅងប់មួយហ្នឹងវាទៅនៅមកមិនមិននិយាយលេងសើចទេថ្ងៃត្រង់ក៏ដាំបាយពេលព្រឹកក៏ដាំបាយមួយខែមួយឆ្នាំពីរឆ្នាំបីឆ្នាំមានតែបិណ្ឌបាតទេណាមកបិណ្ឌមិនអាណាដាក់ហងហ្នឹងបើខែកទួតបិណ្ឌបានណាកទួតហ្នឹងហើយអាត្មាចូលចិត្តកទួតឆានណាកទួតហ្នឹងហើយចែកចំណែនលោកទៅរួចឆ្ងល់ដែរពួកនេះមិនកើតមែនហើយបើចង់ដឹងច្បាស់តាបួសលោកវាសំណុកវាស្រួលយ៉ាងណាសាកលេងប្រព័ន្ធតបួស3ខែហ្នឹងមិនបាច់មួយឆ្នាំតែ3ខែបានណាបួសលោកស្រួលចង្អត់ហ្នឹងឃើញសក់គ្មានសត់ស្រួលលោកណានេះចូលការ៉ាអូខេចូលកោតស្រួលលោកអាទេសនាពេលល្ងាចអីវិញលេងទូកគេដាក់បបមួយឆ្នាំថែមួយឆ្នាំអស់មួយឆ្នាំថែមមួយឆ្នាំឲ្យឯងទេសឃើញគេលេងលើទឹកងាត់ជិតងាត់មកស្រួលលោកឃើញហ៎អត់មករបៀបចង់ស៊ីខ្សែលើលោកហូតដល់ឲ្យរៀងចឹងចុះឲ្យម្ចាស់បុតនឹងសុបាយចិត្តបន្តិចព្រោះມັນនិយាយខ្លះມັນបានហើយកម្មវិធីបុនចាំនិយាយក្រោយចប់ហ្មងព្រោះបដៅខ្លះបានព្រោះលោកដតីបដៅពួកនឹងបានហើយទៅឡុងចាន់ថាហ្មងបានហើយខ្លាំងណាស់ហ៊ានតែជេរតាមភេកតាមអីហ្នឹងទេនៅមុខក្រៅហ៊ានជេរចឹងតែឲ្យទៅអាយះមាត់ប៉ុន្តែມັນហ៊ានទេបានតាមភេកតាមអីជេរស្អីអានេះអាឈាមថោកជេរថ្មចឹងណាអាឈាមថោកគេថាឡុងចាន់ថោកគេថាយ៉ាងទៀតនេះមិនធម្មតាណាហើយលោកឥឡូវមិនលោកចំណានព្រះដោយអង្គុលមាលអីវិញតបិណ្ឌបាតបុះឲ្យតបិណ្ឌបាតគេចោលដុំថ្មចោលដុំដីបែកប្រកែឈាមមុខឈាមមាត់លោកឥឡូវហ៊ានតែចោលពុំមកដុំថ្មវិញឥឡូវស្កល់តិចពេកអើយអូនកុំចេះតែខ្លោមធំចឹងបានថាកុំចេះហ៊ានអត់បានទេមួយលោកណាបានមួយលោកនេះអត់បានទេប្រាប់ទៅឲ្យអ្នកជេរអ្នកអីហ្នឹងមើលមុខឲ្យច្បាស់ហងនេះមើលមុខឲ្យច្បាស់ហងនេះឥឡូវយើងនិយាយតិចចុះកូនពៅអូកូនពៅស្អាតអង្គុយក្បែរនេះលបហ្នឹងហើយអូនហ្នឹងអង្គុយហ្នឹងចុះហើយចង់បួសដែរអាយ៉ាចង់បួសប៉ិនបាច់ទេអូនបួសមិនស្រួលទេកុំអីពួកលបងបួសមកចូលឆ្នាំនេះចង់អាយះទ្រូងងប់ហើយឃើញគេដឹកគ្នាប៉ាតម្សៅឯនេះជិះទៅចង់ឲ្យគេប៉ាតដែរខ្មែរអាណាគេប៉ាតសោះអាក្តៅចិត្តងប់ក្រែងគេជុកគប់ទឹកមកស្បោងឲ្យគ្មានកបូចហើយគ្មានអាណាគប់អាណាចោលអីក្តៅក៏ហើយដែរងូតខ្លួនឯងដល់ខ្ជិល
នឹងបានថាបាក់បំណាស់ញោមឥឡូវនេះនិយាយរឿងចម្រើនបជនបច្ច័យ4តិចចុះឥឡូវបជនប៉ុន្មានហើយលោកតា68ឆ្នាំចុះលោកយាយប៉ុន្មានហើយអឺប៉ុន្មាន89ប៉ុន្មាន77 67 67បងញោមអាត្មាមួយឆ្នាំញោមអាត្មាញោមប្រុស66ញោមស្រី66តំណាល់គ្នាខ្សែចិនគេមកឲ្យយោណាអាខែឆ្នាំជាន់គ្នាគេថាអត់ធូអាត្មាថាអត់ធូហ្មិចបើកូន8ហើយអត់ធូទៀតធូហើយញោមកូន8ហើយកូនកើតមក8អ្នក4គូថោះ2ចោ2ជូត2មកមេ2ស្រី4 2គូប្រុស4 2គូអ្នកលោយអញ្ចឹងហើយមកពោះស្អាតជាងគេដល់លងចន្ទាមួយហ្នឹងញុំសំគេណែញុំសំអ៊ូម៉ាញុំចាស់ចាស់ណាស់គាត់ថាស្អាតដែរពេលញុំពេលធ្វើមុខកញ្ញោទៅយកអានឹងអត់ស្អាតទេពេលញុំហ្នឹងស្អាតមកមឹងមានតែអណាមរៀលទេកុំច្រឡំចាំអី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 ហ្មងអីចង់ប្រាហឹងសាក្នុងរោងបន់មិនយោឥឡូវនេះចម្រើនបច្ចិនគោបំណងរបស់ម្ចាស់បុណ្យចង់ឲ្យឪពុកម្ដាយមានបច្ចិននីយុយឺនយូរដើម្បីជាម្លប់ដល់កូនចៅប្រុសស្រីប៉ិនបើតាមមើលឪពុកឲ្យមើលម្ដាយដូចមិនងាយទៅឯណាទេព្រោះសាច់ឈាមញោមយាយនេះដូចល្អមមណាស់ហើយញោមតានេះគាត់ក៏សាច់ឈាមក្រំបើដែរត្បិតតែសបុលកាត់រួអាត្មាប៉ុន្តែមិនអីទេហ្នឹងហើយព្រោះចំណាស់ហ្នឹងមើលទៅបើមិនប្រាប់គេអត់ជឿទេយ៉ាងច្រើនគេថាអស់ហើយត្រឹម61អីវិញអស់ហើយមែនណានិយាយមែនមិននិយាយលេងសើចទេព្រោះគាត់នៅមានសាច់ច្រើនមានកម្លាំងពលាំងខ្លាំងអីចឹងបើទៅខាងអាត្មាអីត្រឹម62អីវិញរៀងដូចយាយនេះនោះយាយនោះរឿងអកហតហតថ្មិញអីប៉ិនថាមិនត្រូវចាស់ចាស់ស្រុកស្រែគាត់ថាំគាត់ថាំគាត់រិះឧបមាថាកូនគេឲ្យ10000បើនៅគេឲ្យចាយហ្នឹងណាចាយ5000អញ្ចឹងទៅពេលព្រឹកទៅពេលល្ងាច5000អញ្ចឹងគាត់មិនហ៊ានទេគាត់សុកចិត្តមិនសមទិញនំបញ្ចុកគេ1500ប៉ុន្តែលបលគេថែម3ដងទឹកសឡគេថែម2វែកនោះគំនិតអន់ណាស់មកចាស់ចាស់ម្ដុំនោះមិនដុំនេះទេដុំនោះអន់ណាស់មកហើយសួរឲ្យទុកធ្វើស្អីលុយហ្នឹងមិនហ៊ានចាយច្រើនទេទុកខ្លាចក្រែងឈឺទៅអត់មានអាណាមើលបាទអាត្មាសក់ទៅវិញថាលុយគេឲ្យចាយបើយើងចាយពេញចំណៃហូបវាមិនឈឺមែនទេបើយើងហូបហើយវាមានកម្លាំងមិនឈឺមែនទេហើយចុះបើយើងទុកមិនចាយអាហ្នឹងឲ្យឈឺនោះមកដល់ប្រព័ន្ធហ្នឹងឆោតអីឆោតប៉ុន្តែគ្មានកំណត់កត់ហ្នឹងគឺចង់តែចាក់បទុយលេខហ្នឹងមកយាយហ្នឹងយាយម្ដុំហ្នឹងក៏មុខមិនសូវស្រួលប្រហែលបើតាមតែមើលឃើញទេអញ្ចឹងបានរៀងអាញឹមរៀងត្បៀតបន្តិចអីបន្តិចរឿងសម្លក់សម្លឹងឡុងចន្ទាខ្លាំងមកមិនធ្វើដូចកំមុំអញ្ចឹងណាចេះញាស់យាយព្រៃតតេនហ្នឹងទៅណាអញ្ចឹងចម្រើនបជននអាត្មាគ្រាន់តែចង់ផ្ដាំកូនចៅទាំងអស់គ្នាក៏ដូចជាញោមប្រុសញោមស្រីដែលជាមេត្តាបៃតារបស់ម្ចាស់បុណ្យចង់ឲ្យអាយុវែងអាយុច្រើនចម្រើននាបច្ចុប្បន្ននេះងាយទេយើងកុំធ្វើអំពើអាក្រក់
ពាក្យចាស់គាត់ចំណាំនិយាយថាម៉េចញាតិញោមដើរឲ្យមាន3ស្រដីឲ្យមាន4មើលដើរឲ្យមាន3បានន័យថាម៉េចមើលនិយាយតិចមើលមើលញោមណាដឹង5បន្តិចមើលដើរឲ្យមាន3ហ្នឹងអាមានដើររបៀបម៉េចវិញអត់ដឹងទេងាប់ចំណាស់ហ្នឹងហើយអត់ដឹងហងហើយចុះនិយាយម្ដងនេះក៏ដឹងទេបាទចង់ស្រោចទឹកចេញតនៅតិចតិចមកចុះម្ដងទឹកតលស្រោចឲ្យយាយហ្នឹងហើយអ្នកខ្លះគេថាដើរឲ្យមាន3ដើរត្រូវមានគ្នា3អ្នកបានវាអត់អីនិយាយចេញមកយ៉ាប់ទៅមកដើរឲ្យមាន3ហ្នឹងគឺដើរឲ្យមានធัว3ដើរទៅឯណាក៏មិនចេះមានរឿងដែរសក់រហូតទៅពុទ្ធពធប្រសងឯណាស្គយទៀតទៅតាមមិនច្បាស់ទេចាំតែស្ដាប់គេអត់ទេនិយាយអុយអំឡើងដល់ហើយយាយម្ដងនេះមុខសែអ្នកធัวអ្នកអាវិញឆ្លើយមកខុសតាទេតាទេដើរឲ្យមាន3នឹងឲ្យមានធัว3ទី1បាណាកុំសម្លាប់កុំវាយកុំដំកុំច្រំកុំធាក់បើដើរទៅណាគេចន់ជើងបែកបន្តិចក៏មិនជេរក៏មិនវាយគេដែរទៅណាក៏សុខទៅអត់ធន់បានទេវូយាយនេះបាត់តណប់ជើងក៏អត់ខឹងដែរវូអានឹងល្អមកមកណាមានចេះវាយដំច្រំធាក់គេទៅណាអីស្លូតសុភាពអានឹងសុខហើយណាឲ្យមានធัว3ធัวទី1គឺមិនសម្លាប់ទី2មិនលួចទ្រពគេមិនចេះលួចទ្រពអ្នកដតីទៅណាក៏សុកដែរញោមញោមចំណាំមើលចុះគេថាមនុស្សមានដៃមានជើងមានដៃមានជើងថាអ្នកណាក៏មានដែរប៉ុន្តែក្នុងនេះគេសំដៅឲ្យចេះមនុស្សមានដៃមានជើងគេថាបើឃើញរបស់គេហ្នឹងនៅស្ងៀមបានលួចរបស់គេទៅបានមនុស្សមានដៃមានជើងដូចយាយយាយអីចឹងក៏មានដៃមានជើងដែរយាយខ្លះណាមិនមែនយាយម្ដងនេះទេយាយខ្លះគេថាកំឲ្យមានដៃមានជើងតវ៉តវ៉ាអីមើលដោះឲ្យលេចដោះឲ្យកោតស្រាក់ចុះឡើងចុះឡើងអាកាចាស់ទុកឲ្យលោកអាថ្មីយោពីវត្តទៅផ្ទះគំនិតមិនសូវល្អទេយាយយាយម្ដុំនេះអីក៏មិនសូវទុកចិត្តប្រមាណដែរនេះចឹងមែនទេញោមស្រីណោះណាញោមហ្នឹងក៏មិនសូវទុកចិត្តប្រមាណដែរមើលក៏ដូចអ្នកគ្រាក៏ពីដែរទៅអៀនអៀនទៅដូចមុំណាងាកណេះគឺថាត្រូវប្រយ័ត្នបន្តិចអារឿងដៃជើងហ្នឹងបើសិនជាពាក្យចាស់មួយទៀតគេថាដៃភ្លើងជើងងន់អ្ហ្មងនោះញោមអាជើងមន់ហ្នឹងច្រើនតែពាក់បោះគេច្រឡំណាងាដើរលេចដើរកើដើរលេចដើរកើភ្លុចតណប់ជើងគេដើរត្រង់ភ្លឹងគេថាមេទេបើយាយឯងនេះទេគេទៅតាមតន់មិនយាយពាក់បោះខ្ញុំអូយមើលឃើញទេអង្គិតអូអង្គិតអើយអង្គិតមកមកអញមើលឃើញទេបងអូនអើយបងអូនវាកំណត់ស្អាតតែកំណត់មើលឃើញប៉ុន្តែបោះគេអាថ្មីអឺចេះមកមកយាយនេះសង្ខារយាយនោះហ្នឹងមិនយល់យាយអង្គុយក្បែរអង្ខោយាយមើលឃើញទេអង្គិតបងហ្នឹងប្រយ័ត្នណាហើយបើយើងដើរទី2គឺថាអតនេទានគឺថាមិនចេះលួចទ្រព្យសម្បត្តិគេថាទៅឯណាក៏សុកដែរឥឡូវញោមយ៉ាងណាមើលមនុស្សណាមានដៃមានជើងប្រកែលួចប្រឡំរបស់គេទៅឯណាដែលគេថាគេចូលចិត្តមែនទេគេស្អប់គេឃើញមុខគេប្រយ័ត្ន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 មែនទេណាប្រយ័ត្នមែនទេណាប្រយ័ត្នមេមន់មូលលួចមូលកថ្ងៃអត់បានទេហើយអ្នកណាគេនិយាយមួយហ្នឹងនិយាយមួយហ្នឹងប្រយ័ត្នប្រយ័ត្នឲ្យមែនទេថាអញ្ចឹងឡើងទៅឥឡូវណាណាហើយដល់តែយើងត្រាំត្រូវទៅអូកុំខ្វល់អីគាត់នឹងមិនចេះយកស្អីបោះណាទេហ្នឹងបើគេឲ្យបានយកគេមិនឲ្យមិនចេះផលទេអូអាហ្នឹងទៅណាគេឆ្លាញ់ដែរដោយអាត្មាអីធ្លាប់មានគេពិសោធន៍
ពីមុនអាត្មាមានញោមធំមួយនៅស៊ីមរៀបស៊ីមរៀបហ្នឹងចាំកពើហើយស្កល់កອດកាលហ្នឹងកອດប្តីទំស្លាប់ថ្មីថ្មីកອດក៏ស្កល់មើលអាត្មាអាត្មាជាខលខតខលមកអាត្មាខលទៅនិយាយធោអាចឹងទៅកອດស្ដាប់សុបាយចិត្តក៏រាប់គ្នាជាម៉ែជាកូនទៅហើយមានពេលមួយអាត្មានិមន្តទៅលេងផ្ទះកອດតម្រៃបោលលងពីក្រោមឈើល្អហើយគេដាក់លុយមកកតាបមកកតាបមកកបោប៉ុនរបស់ញោមស្រីហ្នឹងហើយសត្វតដុល្លារទាំងអស់ហើយដល់ពេលហើយគេថាអឺដេកុនមន់សងទឹកពួកកណាទៅញ៉ាំបាយនៅក្រោមថ្មាជាគិតអត់អីទេញោមចាំមកវិញចាំស្អងក៏បានព្រោះមិនទុកចិត្តកបោគេដាក់ក្បែរហ្នឹងហើយយើងជាគិតទៅជុំឯងយូរហ្នឹងហើយប៉ាណាផ្សេងយំងាប់ឯងហ្នឹងហ៎មែនតិចណាប្រហែល 20,000 រួលលុយហ្នឹងដល់ពេលអាត្មាគិតថាទេបើយើងបើមើលប៉ិនមុនទៅស្រង់ទឹកមើលសិនក្រែងមាននេះណាមើលគេចោះអស់លីងហ្នឹងទៅស្រង់ទឹកហើយអាត្មាដាល់ក្បាលហ្នឹងគេចងមួយអាងរឹងយើងអាងរឹងដែកយើងហ្នឹងអាងរឹងទៀតហ្នឹងហើយគេពាក់ណាក្បាលរឹងហ្នឹងហើយគេរូតខ្សែរូតឲ្យទៀតគេរូតទៅបរហាញគេហែកអាកបោបហ្នឹងអាត្មាងាកឃើញហ្នឹងមិនឃើញលួយមកកណោប៉ិនគិតថាចង់ប្រសោតណាមិនប្រសោតមកប្រសោតឡងចាន់ថាណាចេះគិតក្នុងចិត្តអាត្មាទៅស្រង់ទឹកស្រង់ហើយក៏ប្រញាប់មកវិញព្រោះខ្លាចអ្នកផ្សេងគាត់តែមកដល់ហូបបាយហើយគាត់តែឡើងពីហូបបាយហើយភ្លាមទាញអាកបោបនោះចូលក្នុងបន្ទប់ឡើងលឿនចូលទៅហប់លុយតែមើលបាត់អត់ដល់ពេលចេញមកវិញមកបានអូអញ្ញឹមអញ្ញែមដាក់យើងបានថាអាត្មាមិនធ្វើកំណត់ថោកទេញោមមកជាតិនេះមិនដែលលួចបោះណាណាទេមានតែមានតែគេដែលលួចបោះអាត្មាដល់អាត្មាមិនដែលលួចបោះគេទេចឹងបានថាមិនមែនចេះតែមានដៃមានជើងទេព្រោះមនុស្សអាត្មានិយាយមកម៉េចគឺចិត្តអញ្ចឹងនិយាយត្រង់ណាអត់មានកវិកវៀនល្អតមុខទេឃើញខុសថាខុសឃើញត្រូវថាត្រូវម្ល៉េះហើយញាតញោមមួយចំនួនគាត់ស្រឡាញ់អាត្មាត្រង់ហ្នឹងឯងត្រង់ត្រង់ថាយើងនិយាយវាពិតហើយអ្នកដែលចូលចិត្តអាត្មាអ្នកដែលស្រឡាញ់អាត្មាជាទូទៅបើតាមអាត្មាស្មានអ្នកហ្នឹងចិត្តក៏ស្រដៀងអាត្មាដែរបានចូលចិត្តអាត្មាហើយបើថាអ្នកដែលស្អប់អាត្មាអ្នកហ្នឹងមិនធម្មតាទេស្អប់បីតាមនេះហើយព្រោះមនុស្សហ្នឹងមិនទទួលស្គាល់ការពិតមនុស្សអាក្រក់បានស្អប់ឡុងចន្ទថាបើមនុស្សល្អគេមិនស្អប់ទេមនុស្សស្រឡាញ់បានគេចូលចិត្តបើថាមនុស្សស្អប់គេអត់ចូលចិត្តទេព្រោះឡុងចន្ទថាដាក់ទៅវាត្រូវមកមករបស់គេចឹងមែនណាដោយអាចារ្យខ្លះអាត្មាទៅទេសនាមិនហ៊ាននៅស្ដាប់ធួយណាឡើងស្គាល់ទៅបាត់ឈឹងបើអាត្មាទៅចឹងតាអាចារ្យទៅហ្នឹងទៅបត់ជើងតូចដល់យាយប្រាប់មិនបត់ជើងតូចរត់គេចពីគុណឯងហ្នឹងបានអាត្មាហៅមកវិញបានចូលមកវិញនោះធ្វើមុខអញ្ញឹមអញ្ញឹមរៀងទបៀតភ័យភ័យហ្មងអញ្ចឹងបានថាដើរឲ្យមាន3ទី2អតនេទានតុយណាមិនចេះលួចទ្រព្យសម្បត្តិគេអានឹងសុខអាយុវែងទៀតទី3កាមេមិនប្រព្រឹត្តខុសគោប្រពន្ធអ្នកដតីតុយណាក៏គេស្រឡាញ់តុយណាក៏គេចូលចិត្តអបអានឃើញណាអានឹងដើរឲ្យមាន3គឺដើរឲ្យមានធម៌3ហ្នឹងស្រដីឲ្យមាន4ទី1មុសាកំឲ្យកុហកដើរតុយណាក៏ដើរនិយាយត្រង់អានឹងអត់ចេះអីទេញោមសុខសប្បាយបសនាយវិជាកំឲ្យពូលពាកញុះញង់ភេរុសាយវិជាកំឲ្យពូលពាកចាក់ដោតសំផបលាបកំឲ្យនិយាយអាពាកណាអត់ប្រយោជន៍គ្មានន័យគ្មានខ្លឹមសារអានឹងគឺថាតើឯណាក៏សុខសប្បាយគេចូលចិត្តស្រឡាញ់រាប់អានអាយុវែងយឺនយូរទៀតមនុស្សយើងអ្នកណាមួយថាមិនស្អប់មនុស្សកុហកចាំមែនទេញាតញោមមនុស្សកុហកគ្មានណាស្រឡាញ់ទេស្អប់ហើយអាត្មាមកជាតិនេះស្អប់បំផុតអ្នកកុហកມັນចូលចិត្តសោះញាតញោមມັນចូលចិត្តទេនិយាយបាតដៃក្នុងដៃជាមួយអាត្មាអីនេះມັນបានទេញាតញោមសូម្បីតែបងប្អូនអាត្មាក៏នៅតែបះជើងបោះអាត្មាដែរ
អត់ហ៊ានការ៉េការ៉ោអញ្ញាញ៉ៃលុយឲ្យប្រមាណចាយប៉ុណ្ណឹងរបស់អីក៏ដោយចង់បានប្រាប់បើថាអាចទិញឲ្យបានទិញបើថាទិញមិនបានបាច់បខំហ្នឹងអញ្ចឹងណាមើលឃើញទេម្ល៉េះហើយយើងនិយាយម៉ាត់ណាម៉ាត់ហ្នឹងបងប្អូនក៏ខ្លាចសូម្បីតែញោមប្រុសញោមស្រីក៏ញញើតដែរយើងមិនមែនគម្រាមស្អីគាត់ទេប៉ុន្តែគាត់គោរពយើងវិញដែរណាគោរពថងថាយើងនិយាយហ្នឹងវាច្បាស់លាស់ពិតប្រាកដនិយាយអាម៉េចគឺថាអញ្ចឹងណាដូចម៉ូតូឲ្យម៉ែឪដូចទិញម៉ូតូឲ្យបងវិញអាត្មាថាទិញឲ្យមែនអញ្ចឹងទៅហើយលុយបោះយើងសពមានបញ្ហាអីមានបោះអ្នកណាណាសំខាន់គឺយើងគួតផ្គងម៉ែឪយើងទៅហើយម៉ែឪអ្នកណាមិនស្រឡាញ់ម៉ែឪអញ្ចឹងមែនទេញាតិញោមសូម្បីម្ចាស់បិណ្ឌក៏ស្រឡាញ់ម៉ែឪបើមិនស្រឡាញ់ម៉ែឪស្មានតែធ្វើឲ្យកើតអញ្ចឹងមែនទេឥឡូវបើកូនចៅមិនស្រឡាញ់កូនចៅមិនគិតមិនគូមិនអាចធ្វើកើតទេញាតិញោមអញ្ចឹងទោះលកូនចៅហ្នឹងគេស្រឡាញ់ពេញចិត្តចូលចិត្តមេត្តាបៃតាហ្នឹងបានធ្វើបុណ្យថ្ងៃហ្នឹងកើតបុណ្យចម្រើនបជនប៉ុន្តែសំខាន់អាត្មាចង់ផ្ដាំថាចង់ឲ្យអាយុយើងវែងយឺនយូរហើយជាពិសេសសម្បូរទៅដោយកុសលធម៌ក្នុងសន្តានចិត្តប្រព្រឹត្តឲ្យភ្ជាប់នៅនឹងកុសលកម្មបទទាំង10កាយកម្ម3វចីកម្ម4មនោកម្ម3ណាហើយរក្សានៅបញ្ចសីលឬគឺសីល5ហើយវិចាកបញ្ចវរិយមានការកាប់សម្លាប់លួចឆក់ប្លន់ប្រព្រឹត្តខុសប្តីប្រពន្ធអ្នកដតីកុំឲ្យកុហកកំផឹកទឹកស្រវឹងនឹងយើងមានគុណធម៌ក្នុងចិត្តសន្តានមានធម៌ជាមនុស្សក្នុងចិត្តសន្តានអាយុវែងយឺនយូរបច្ចុប្បន្នល្អអស់ជីវិតពីមនុស្សនេះទៅក៏ទៅកាន់កន្លែងល្អដែរអាហ្នឹងអញ្ចឹងណាញាតិញោមម្យ៉ាងទៀតរឿងចម្រើនបុជននេះក៏វាភ្ជាប់ជាមួយនឹងបច្ច័យ4ដែរបើយើងធ្វើបន់ឲ្យឪពុកម្ដាយយើងងូតទឹកក៏ដោយអីក៏ដោយតែគ្មានបច្ច័យ4ឲ្យគាត់ទ្រទ្រង់ជីវិតគាត់សុខថាយើងរស់កើតទេសូម្បីតែយើងគ្រប់គ្នានឹងអត់បច្ច័យ4ក៏រស់មិនបានផងណាចៃវរៈអត់ខោអាវទៅកើតទេដល់ទៅឯណាកើតទេខ្មាស់គេទេញាតិញោមបើអត់មានខ្មាស់គេបណ្ឌបាតអត់មានអីហូបចុកអាយុវែងអត់អត់ទេមានរបស់ហូបចុកមានកន្លែងស្លៀកពាក់ត្រឹមត្រូវប៉ុន្តែអត់មានកន្លែងដេកទៅរស់កើតទៅអត់កើតទៀតមានរបស់ស្លៀកពាក់មានបាយហូបមានកន្លែងដេកឈឺអត់មានថ្នាំពេទ្យទៅឯណារស់កើតស្លាប់ទាល់តែអស់អញ្ចឹងបច្ច័យ4ហ្នឹងគឺត្រូវការទាំងអស់គ្នាទាំងញាតិញោមក៏ត្រូវការទាំងអាត្មាភាពអ្នកបួសគ្រប់ព្រះអង្គក៏ត្រូវការដូចគ្នាហើយបើសិនជាយើងមិនបានទិញឲ្យគាត់ទាំង4ហ្នឹងទេយើងជូនជាលុយលុយជូនម៉ែប្រមាណឪប្រមាណកុំជូនតែម្ដុំព្រោះអាត្មាយាណាំទេហ្នឹងគាត់ថាម៉ែ500ឪ500អញ្ចឹងទៅហ្នឹងហើយកុំជូនជុំគ្នាតែជូនជុំគ្នាឪនេះខំកានលុយឲ្យពោសម្រាប់អាយុវណ្ណៈសុខៈពលៈសត្រពីមុខឲ្យឯរំលងសត្រពីខ្នងឲ្យឯរលាកូនរកស៊ីមានបានកាមានគូសុខរំរមនីឲ្យពោហត់ចងប់ហើយយាយលុយຕົកដល់ដៃយាយហើយមិនបាច់ខ្វេះទេលុយហ្នឹងយាយគំនិតមិនសូវល្អទេញោមមិនតកែវនោះទេមិនព្រែកតតេនេះទេណាបបាអញ្ចឹងណាញោមអញ្ចឹងបាទអាត្មាជូនលុយម៉ែអើអាត្មាចាយជា2ឧបមាថា100ដុល្លារអញ្ចឹងណាញោមប្រុសជូន200,000នេះញោមស្រី200,000ណាអូម្នាក់100,000ញោមប្រុស100,000ញោមស្រី100,000ឲ្យពូទាំងពីរក៏ម៉ែក៏ឲ្យពូឪក៏ឲ្យពូស្មើគ្នាអត់មានហាញោមទាំងពីរនេះជូន200,000ដល់ដៃម៉ែតាបានតែ20,000 80,000និយាយស៊ីដាច់មិត្តមិនមែនធម្មតាទេតែយាយហ្នឹងក៏មិនសូវស្រួលដែរណាមានយកស្មោះត្រង់អញ្ចឹងមកព្រោះអាត្មានិយាយរឿងហ្នឹងមានយាយមួយតវ៉ាតាមឯគុណឯងនិយាយតែអញ្ចឹងគាត់ចង់ខឹងមកនិយាយតែអញ្ចឹងការក៏គេហៅកណាផ្សារក៏កណាទៅតាហ្នឹងមានទៅឯណាដល់ផ្ទះហ្នឹង
បាទអាត្មាមកពីយាយឯងមិនរើចង់ទៅដល់ខ្លួនឯងហ្នឹងតោះថាឲ្យម៉ាំងម៉ាំងញ៉ឹងធ្វើមុខដូចកញ្ចងបាញ់ឲ្យទៅយោមយោមចឹងមែនទេខ្ញុំយល់ទេចឹងយ៉ាងញោមហ្នឹងបានមកសាมันមានលុយក្នុងកប៉ាល់ឡូបុំស្អីណាអោស្មើអីខូចបាក់អីអស់មកបុំចឹងឡូណែណែតៅរឿងហ្នឹងណែអាយ៉ាយ៉ាយ៉ាពីអ្នកគ្នាកອດទៀតពីអ្នកគ្នាកອດនោះរត់ទៅលេងតៅស៊ីងស៊ុំតាមណាបាត់ចង់ចាក់ទឹកដូងយាយពីហ្នឹងច្បាស់ណែឡងចាំថានិយាយច្បាស់មកមកព្រោះព័ត៌មានគ្រប់ទិសទីស្ដាប់បានក្តោបបានទាំងអស់ព្រោះតាតាគាត់ល្អចឹងមែនហ្នឹងជិះអាត្មាសួរជិះកត់កង់ឯលុយកូនគេជូនប្រមាណ60ម៉ឺនថ្ងៃបុណ្យហ្នឹងបានប៉ុន្មានកូនណាឲ្យពូចង់ងាប់មានបានណានិយាយឲ្យ5ម៉ឺននេះនិយាយស៊ីដាច់អស់លីងហើយម្លែអាត្មាម៉េចទៅទៅលើឯណាចិត្តអ្នកមានគុណដូចគ្នាបានអាត្មាបែងចែកសាមុនអាត្មាទៅលេងញោមអាត្មាសុបកោ2ឆ្នាំម៉ែ1ឆ្នាំអ៊ុំ1ឆ្នាំកុំឲ្យចាញ់គ្នាអីកូនដឹងគុណទេអាយមួយឆ្នាំអាឆ្នាំធំអាមួយឆ្នាំ 35,000 មានអីដាក់ឡងប៊ូណូប៉ណ្ណញោមនោះគាត់ក៏ពិបាកដែរញោមស្រីនឹងអាត្មាមិនសូវនេះដែរអន់ចិត្តបន្តិចអន់ចិត្តត្រង់ថាកូនទិញឲ្យហើយគាត់មិនបញ្ចោកូនគាត់ថាតាំងទិញមកធ្វើអីទេកូនណាយកូនទិញមកធ្វើអីប៉ណ្ណដៃដល់កូនណាយទិញមកធ្វើអីកូនទិញទួយកូនអើយកូនហើយបើឲ្យអាត្មាអត់និយាយអីទេយឹកយោយឹកយោអោបាត់សូវនិយាយអីទេបាទញោមស្រីដឹងតែស្អីទេកូនអើយកូនតែមកធ្វើអីអនចិត្តឡៃនឹងតិចបាត់មិនអីបន់របបានចឹងលេងមកមហឹងមកអាហ្នឹងបើអាត្មាកាលអាត្មានៅប្រសក់ពីអ្នកបងបងអាត្មាបងឈ្មោះថៃអាត្មាឈ្មោះថាហើយម៉ែឲ្យទៅរត់ត្រៃនៅបឹងណាដល់រត់ត្រៃរត់បានអាបងគេងក់គេនោះគេងក់ម៉ែនិយាយមិនខ្មិចគេងក់គេគេមិនទៅអាត្មាជាមួយក្រុមមួយអញតំតអញតំម្នាក់អញទៅហើយចុះរត់រត់ចុះរត់ឡើងចុះគិតថាអញរត់រត់ប៉ះកាពើរត់អោមម៉ែរត់ងប់ចុះភ័យភ័យដល់កប់ជួនឲ្យញោមហើយចូលត្រៃមួយប្រហែលប្រពន្ធក្បាលជង្គង់ធំគាត់ណបានមួយព្រឹកដាក់ចូលក្នុងជាលព្រឹករត់មកផ្ទះពុះអត់ដើរទេរត់រហូតរត់តិចតិចហើយអរដល់តាប៉នេះប៉នេះដងម៉ែអូតងប់ហើយឯងតម៉ែអូតអរក្មេងដល់ពេលមកដល់ម៉ែគាត់មានអូតណាគាត់ថាហើយកូនណាយកូនត្រៃខ្វាក់ត្រៃខ្វិនណាយចូលរត់កូនអញបដៅចាប់មកថ្ងៃហ្នឹងចង់ឲ្យយកត្រៃទៅលេងវិញគាត់ទៅបញ្ចោក្មេងបន្តិចទៅមិននេះកូនណាយកូនកូនឯងក្មេងប៉ុណ្ណឹងចេះអីចេះម៉េចកូនប៉ុណ្ណឹងគ្នាអអញហ៎លេងទៅដល់រឿងធំកូនណាយកូនចោះត្រៃខ្វាក់ត្រៃខ្វិនណាយមកចូលរត់កូនអញហើយមើលត្រៃនឹងមានខ្វាក់ឯណាភ្នែកទៅទាំងពីរហើយមានខ្វាក់ឯណាត្រង់ភ្លឹងហ្នឹងអឺហើយទៅនិយាយធ្វើចឹងគ្នានេះអន់ចិត្តស្ដោកចឹងបានថាចាស់ចាស់ចឹងញោមទៅចេះបញ្ចោកូនណាប្រាប់ម៉ែម៉ែជាពិសេសអ៊ុយម៉ែហ្នឹងកូនធ្វើអីក៏ដោយកូនស្លោជូនកូនណាយកូនឆ្ងាញ់មុំណាស់កូនអើយណាតាំងពីម៉ែទៅស្លប់ហូបម្នេះនំដែលឯណាឆ្ងាញ់ដូចកោកម្លោកូនឯងទេតែវាស្ទើរប្រហុកបន្តិចកូនបើថែមតាមកឡូទៀតស៊ីលេងកើតមកដល់អាចឹងឡើងទៅយ៉ាងម៉េចដែរហើយឯងឲ្យខឹងតិចឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់អាស្អីក៏មិនឆ្ងាញ់ទេបាទចម្លិះឲ្យទៅនៅវត្តបានឆ្ងាញ់
ហើយទៅនៅវត្តរហូតដល់សៀងហូបគ្មានហ្នឹងបានសំមុខយាយហ្នឹងហើយនឹងនោះយាយក្បែរហាលឃើញទេហើយឡើយនេះគឺថាយើងចិញ្ចឹមគាត់ឲ្យច្បាស់លាស់ពិតប្រាកដតាមធម៌អញ្ចឹងទៅគឺថាចិញ្ចឹមបីបាច់ថែរក្សាគាត់ត្បិតថាគាត់មិនតន់ចរាមែនប៉ុន្តែទូនីតិគាត់ជាមាតាបិតាយើងត្រូវតែមើលបីបំធ្នំថែគាត់ដោយបច្ច័យទាំងឡាយ4ម៉ែអូនណាដូចម៉ែអូនណាអញ្ចឹងបើជូនលុយញឹកអាយុវែងងាយទៅឯណាទេតែបើមិនសូវមានលុយឈឺមិនសូវជាទេញោមអត់ហ៊ានហើបមាត់ទេណាទុបណាអាទុបនឹងខ្ទុះអក្រក់ណាមានយាយមួយនៅកពួតគេសោកទឹងទឹងគាត់ទៅយកទុបអញ្ចឹងអាត្មាឃើញមែនអង្គុយនៅមុខអញ្ចឹងជាជីទៀតដល់អាគេរកសោកខ្អេះគាត់ដល់ពេលទុបចុះទុបឡើងអាត្មាគិតថាជាមើលយាយនឹងទុបដល់កាលមើលគិតក្នុងចិត្តយាយលិចយាយកត់យាយលិចយាយកត់ភុចលោកនេះគិតបាក់កំបីនោះប៉ោះបកាយចាប់ឈ្នះទឹកមាត់គាត់ចាំចុយសំមុខញោមនឹងឯខ្សែដៃធំទៀតធ្វើដូចស្លាប់យកទៅកើតយកល្អដាស់វិញលោកហើយណាមកស្លាប់ទៅយកទៅប្រហែលដែរឥឡូវនេះដាពឹសដាទៀតញាតញោមពឹសដានេះមិនធម្មតាទេបងនេះគឺហឹកហាក់ម៉មណាស់ញាតញោមណាបានពុស្ដា7មេនេះអាត្មាគាត់ណផ្ដែផ្ដាំចេះថាបំពន់លោកសោតសោតតមសាអញ្ចឹងទៅ7មេ1មេជាប់1មេប្រកេនម្ដងជាប់1មេប្រកេនម្ដងយ៉ាងកាញ់ម្ដងជូនមគ្គផលម្ដងអញ្ចឹងទៅកុំលេង7មេហើយក្នុង1មេ7ដងទាំងអស់49ជាប់នោះទៅមិនរួចទេញោមប្រយ័ត្នងប់លោកអាត្មាស្អប់ណាស់បំអញ្ចឹងអាត្មាមិនចង់ទៅទេអីសូត្រក្បែរងប់មិនមែន7មេហ្នឹងក្នុង7មេហ្នឹង1មេ10000ហើយ49ជាប់បានប្រមាណມັນ490000មានបានឯណាលេងសូត្រក្បែរងប់ឲ្យគ្នា15000មិនឲ្យចិត្តងប់អាត្មាស្អប់ណាស់ចឹងអីនេះតាមនឹងនិយាយទៅមែនមិនទៅមើលញោមមកតាមពេតមើលញោមនេះទៅអត់ការទេអត់សូវស្រួលហ្មងញោមវាប្របាក់លោកមែនអាត្មាមិនមែនអាត្មានិយាយហ្នឹងមែនមិនជួបទេជួបខ្លួនឯងហើយហើយអាត្មាថាអត់ទៅទេព្រោះយើងបិទេសនាយឹកហើយហើយបានគ្រូគេថាទេអ្នកគេចង់បានលោកឯងហ្នឹងទៅហើយក៏ទៅអាត្មាចាប់មេសោតជិតងប់ជិតរស់ណាអាត្មាណាបានច្រើន15000ហើយសម្ហូបគ្មានឆ្ងាញ់ទេស្អាខ្លាញ់អឺអត់ណយទៀនមកមិនតកែវនោះទេមិនបាច់មើលមុខទេមិនបននេះទេបននេះសាក់សាច់ទេមិនធម្មតាទេបននេះនោះខ្ញុំថាអាណិតលោកណាខ្ញុំបីបើយើងនេះចាំបាច់ដល់49ជាប់អីតា7ជាប់ហ្នឹងទៅមួយមេសូត្រមួយមេជាប់មួយមេប្រកេនអីវ៉ាន់អីមួយមេយ៉ាងកាញ់ជ្រោយទឹកអីមួយមេអញ្ចឹងទៅហើយបានតមួយមេទៀតទៅឯងលេង49ដងហើយអាខ្លៃមយោទេសូត្រអាវែងកោងចឹងយានីណាមិនកុំនិយាយលេងសើចខ្ញុំឯងមិនមែនលោកខ្ញុំឯងដឹងរឿងទេដល់លោកនេះបានទៅចុកចាប់ប៉ុណ្ណាខ្ញុំឯងនិយាយឲ្យស្មោះត្រង់អាត្មាមិនចេះនិយាយលាក់លៀមទេអំណាចតែបានបនបានដល់គ្នានឹងសូតមសាក៏បានបនដល់គ្នានឹងមិនព្រះលោកថាអ្នកទាំងឡាយត្រូវតែសូត49ជាប់បានបនកុសលមានថាចឹងឯណាឯងនាំគ្នាធ្វើហើយមានងប់ឯណាអាចារ្យមានងប់ស្អីងប់ប្រឡោកហ្នឹង
អាចារ្យម្យ៉ាងផាន់ទេម៉ានេះតិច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 ឲ្យលោកឲ្យលោកសូទុំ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 ចង់ខោជូនអ្នកផលបន្តិចកណិបច្រើនជាងលោកអាចារ្យអាចារ្យរកកើមកទេមេអាចារ្យនេះទេបាច់មើលមុខទេនេះអឺបានថាបបាក់ដែរញោមមិនទៅធ្វើយ៉ាងណាក៏ធ្វើទៅទម្លាប់ញាតញោមហ្នឹងបើគាត់ណាផ្ដាំផ្ញើប៉ុណ្្នឹងហើយយើងធ្វើទៅយើងមើលម៉ោងណាឧបមាថាឥឡូវម៉ោងត្រឹម9ចាប់ផ្ដើមទៅ7ចប់49ចប់ហើយក៏ធ្វើបានតែបើម៉ោង10ហើយមិនបាច់វែងពេកទេម៉ោងមកដល់10យកពេលឲ្យលោកបានឆាន់ផងសូមអនុមោទនាដឹងតិចស្អីទេញោមប៉ុណ្ណឹងបានហើយសំរុំតាមពេលវេលាព្រោះនៅពីកន្លែងទៀតនេះញាតញោមគិតមើលនេះឥឡូវនេះម៉ោងងប់ម៉ោង 4:39 ហើយហ្នឹងឥឡូវវាយតែ1ម៉ោងកន្លះយ៉ាងលឿនអាហ្នឹងតកែវសុកអង្គរជ័យញោមស្គាល់ហើយស្រុកអង្គរជ័យខេត្តកពតហើយចេញពីហ្នឹងទៅទៅគោកព្រៃគិរីវងប៉ុណ្ណឹងក្បែរគ្នាដែរទេគាត់ណាពីពីប៉ុនគេនៅតនីហ្នឹងចេញពីហ្នឹងទៅប្រហែលគល់ស្ពានព្រៃភ្នៅហើយបែរហ្នឹងប៉ុន្តែផ្លូវវាពិបាកឥឡូវប៉ុណ្ណេះចុះញាតញោមមិនបាច់ថែមទៀតទេដឹងថែមស្អីទេដឹងចង់ថែមស្អីឥឡូវមើលមុខហ្វ្រីទេមើលទៅមាននិស័យបានជួបទៀតញោមអត់អីទេញោមព្រោះអាត្មាញាតញោមគាត់មិនមកញាតដែរហ្នឹងប៉ុណ្ណឹងខាងវិហារសួរខាងព្រៃតមៈនេះកាត់តាមនេះទៅញឹកហ្នឹងតាមព្រៃភ្នៅហើយថ្ងៃប្រមាណនេះគេមិនទេសនានៅម្ដុំអីភ្នំប្រសិទ្ធភ្នំអីណាទៀតណាមកម្ដុំនឹងញឹកទៅខ្ញុំក្បែរក្បែរមិនពេញអីហ្នឹងមកញឹកទៅហើយនៅទំនប់កបស្រូវនេះគេមិនហើយពីររោងទៀតណានៅម្ដុំខណ្ឌព្រៃភ្នៅណាហ្នឹងឥឡូវខណ្ឌព្រៃភ្នៅអីចឹងខណ្ឌស្អីគេខណ្ឌពោសានជ័យហ្នឹងឯងខណ្ឌពោសានជ័យនឹងឥឡូវប៉ុណ្ណេះចាស់ញាតិញោមសំខាន់តៃពីទៅណាសម្ដែងទៅមានការលន់លោះហើយក៏សមអធិស្ស្រ័យចំណុចណាល្អញោមទុកក្នុងចិត្តណាចំណុចណាអាក្រក់បោះចោលទៅលឿកុំមករបៀបនិយាយអាកន្លែងណាល្អអត់ទុកក្នុងចិត្តទេអាកន្លែងណាអាក្រក់ចាប់ប្រឹបហើយនិយាយដើមលោកអាត្មាមិនចូលចិត្តទេអញ្ចឹងចឹងអីពាក្យល្អមកកណូមិនយល់អាក្រក់និយាយឆ្កោងមួយម៉ាត់ចឹងចាប់ទោះហើយនិយាយលោកទេមិនសមលោកទេមិនសមអាចអាឡោណកណូមិនយកទៅយកអីអាអក្រក់ហ្នឹងមនុស្សចាំតែចាប់ទោសគេអញ្ចឹងផ្ដាំមកហើយកន្លែងហ្នឹងផ្ដាំយាយយាយម្ដងនៅរៀងទាំងអស់លើក្រោយកុំហ៊ាននិយាយដើមលោកស្ងាត់ស្ងាត់ដល់លឺមើលមុខលោកនេះច្បាស់នេះយ៉ាត់យ៉ាត់ឯមែនទេណាឥឡូវប៉ុណ្ណេះចាស់ញាតិញោមសំខាន់តៃពីទោសឲ្យលើកឡើងបន់កសោជូនញាតិញោមស្រីប្រុសគ្រប់គ្នាទទួលបានចំណែកបន់ស្មើស្មើគ្នាសូមអនុមោទនាការចូលរួមសម្ដែងសន្មតថាចប់ប៉ុណ្ណេះអេវ៉ាំង